សម្ដេចតេជោហ៊ុនសែនឆ្លើយតបទៅកាន់ក្រុមជ្រុលនិយមថៃថាកម្ពុជាមិនអាចដកកងទ័ពចេញពីទឹកដីរបស់ខ្លួនតាមការទាមទាររបស់ភាគីថៃឡើយយោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានចុះផ្សាយថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃប្រជាណាចក្រកម្ពុជាបានបង្ហោះសារនាយប់ថ្ងៃទី30ខែឧសភាឆ្នាំ2025នេះថានៅក្នុង Facebook របស់ខ្ញុំត្រូវបានពួកជ្រុលនិយមថៃចូលមកជេរប្រមាថដែលជាចេតនាចង់បំផ្លាញទំនាក់ទំនងល្អរវាងរាជរដ្ឋាភិបាលនិងប្រជាជននៃប្រទេសទាំងពីរកម្ពុជាថៃនិងចង់ដុតកម្ដៅឲ្យមានការប្រយុទ្ធគ្នារវាងកងទ័ពប្រទេសទាំងពីរក៏មានជនជាតិថៃមួយចំនួនចង់ឲ្យកម្ពុជាដកកងទ័ពចេញពីតំបន់ដែលកងទ័ពកម្ពុជាកំពុងឈរជើងដើម្បីជៀសវាងការវង្វេងប្រវត្តិសាស្ត្រខ្ញុំសូមបញ្ជាក់លើ3ចំណុចដូចខាងក្រោម1តំបន់មុំ3នេះជាទឹកដីកម្ពុជានិងត្រូវបានកងទ័ពកម្ពុជាឈរជើងតាំងពីមុនកិច្ចព្រមព្រៀងប៉ារីសទៅទៀតមានន័យថាមុន MOU ឆ្នាំ2000ប្រហែល13ឬ14ឆ្នាំអ៊ុនតាក់ប្រហែលជាអាចធ្វើសាក្សីបានហើយបើមិនច្បាស់កម្ពុជានិងថៃអាចព្រមព្រៀងគ្នាយកបញ្ហានេះអមដោយផែនទីផ្លូវការដែលអន្តរជាតិទទួលស្គាល់មិនមែនជាផែនទីចោលដែលគូសខ្លួនឯងដើម្បីលួចដីទៅកាន់តុលាការអន្តរជាតិឡាអេដើម្បីបញ្ចប់សេចក្តីក្រោមយុទ្ធសាស្ត្រពន្លត់ភ្លើងជាជាងអង្គុយបកផ្សែងនិងដើម្បីសេចក្តីសុខនិងសាមគ្គីភាពនៃអ្នកចំនួនក្រោយកុំឲ្យមានរឿងច្រំដែលកើតឡើងបន្តទៀត2រូបថតប៉ុន្មានស្លឹកដែលខ្ញុំនិងភរិយាព្រមទាំងសហការីបានទៅកាន់តំបន់នោះកាលពីជាង15ឆ្នាំមុនគឺជាភស្តុតាងកាន់តែច្បាស់បញ្ជាក់ថាជាទឹកដីកម្ពុជាខ្ញុំមិនអាចស្លៀកពាក់យោធាទៅថតក្នុងទឹកដីថៃឬទឹកដីឡាវនៅតំបន់នោះបានទេពិតមែនតែពេលនោះខ្ញុំទទួលកងទ័ពឡាវនៅក្នុងរោងបុណ្យនេះរោងនេះត្រូវបានភ្លើងឆេះកាលពីប៉ុន្មានឆ្នាំមុន3កម្ពុជាមិនអាចដកកងទ័ពចេញពីទឹកដីរបស់ខ្លួនតាមការទាមទាររបស់ភាគីថៃបានឡើយក្បួនបែបនេះគឺជាក្បួនដែលអតីតនាយករដ្ឋមន្ត្រីថៃអភិសិទ្ធវិចាជីវ៉ានិយាយមកកាន់ខ្ញុំចំពោះមុខប្រធានាធិបតីឥណ្ឌូនេស៊ីកាលពីខ្ញុំពីឆ្នាំ2011ថាសូមភាគី2ដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារទាំងអស់គ្នាខ្ញុំនិយាយទៅកាន់អភិសិទ្ធវិញថាខ្ញុំមិនអាចដកកងទ័ពចេញពីទឹកដីខ្លួនឯងបានទេផ្ទុយទៅវិញឯកឧត្តមត្រូវដកកងទ័ពឈ្លានពានរបស់ឯកឧត្តមចេញដោយគ្មានលក្ខខណ្ឌការកើតឡើងនៅមុំ3ចំនួន3ថ្ងៃមកនេះគឺរឿងច្រំដែលនៃល្បិចកលដែលចង់យកដីពីកម្ពុជាដោយមេបញ្ជាការថ្នាក់ក្រោមដោយមានការគ្រប់គ្រងពីក្រមនិយមជ្រុលរបស់ថៃផងដែរ។